មាន quote មួយគេសរសេរថាការសងសឹកដ៏ល្អបំផុត គឺរស់ឲ្យល្អជាងមនុស្សដែលធ្លាប់ប្រមាថមើលងាយយើងខ្ញុំអាន quote មួយនេះហើយខ្ញុំចាប់អារម្មណ៍ quote នេះមែនទែន quote មួយនេះគឺបង្ហាញយើងឲ្យចេះរឹងមាំជាមួយនឹងសភាពការជីវិតរបស់យើងមែនទែននៅពេលដែលគេមើលងាយប្រមាថមកលើយើង យើងត្រូវចេះទាញសភាពការទាំងអស់ហ្នឹងឲ្យកើតជាកម្លាំងដើម្បីវិវត្តខ្លួនឯងទៅមុខពេលខ្លះវាឈឺចាប់មែនទែននៅពេលដែលគេប្រមាថមើលងាយយើងប៉ុន្តែបើសិនជាយើងចំណាយពេលវេលាចំណាយអារម្មណ៍ឬក៏តន់តោទៅតាមពាក្យប្រមាថមើលងាយទាំងអស់ហ្នឹងយើងប្រហែលជាមិនអាចរីកចម្រើនទៅមុខបានទេបើគេប្រមាថមើលងាយយើងយើងត្រូវតែចេះឈឺចាប់ជារឿងពិតមួយយើងត្រូវតែចេះឈឺចាប់មនុស្សខ្លះមានទស្សនៈមួយថាកុំឈឺចាប់ជាមួយនឹងសម្ដីអ្នកដទៃពេលខ្លះទស្សនៈមួយនឹងវាធ្វើឲ្យយើងខ្សោយទៅវិញទេគេប្រមាថយើងយើងត្រូវតែឈឺចាប់ត្រូវតែចងចាំអត់មានរឿងអត់ឈឺចាប់ទេគេប្រមាថមើលងាយយើងយើងត្រូវតែឈឺចាប់គ្មានការឈឺចាប់គ្មានការរើបំរាស់ទេគ្មានការឈឺចាប់គ្មានការចងចាំទេគេប្រមាថយើងយើងត្រូវតែចងចាំគេប្រមាថយើងយើងត្រូវតែឈឺចាប់ហើយកុំឲ្យគេប្រមាថយើងម្ដងហើយម្ដងទៀតទៅលើរឿងដដែលដដែលនឹងចេះឈឺចាប់ចេះកែប្រែចេះវិវត្តខ្លួន យើងទេជាអ្នកចំណេញគេប្រមាថយើង តែចុងក្រោយ យើងជាអ្នករីកចម្រើនច្រើនជាងមុនកែច្នៃការប្រមាថមើលងាយឲ្យទៅជាកម្លាំងចិត្តនៅលើលោកនេះមានតែមនុស្សមានលទ្ធផលទេទើបគេទទួលស្គាល់យើងគេប្រមាថយើងយើងត្រូវតែចាំទុក តែកុំខាតអារម្មណ៍កុំខាតពេលកុំបណ្ដោយឲ្យខ្លួនឯងលងនឹងពាក្យមើលងាយទាំងអស់ហ្នឹងឆ្នៃវាឲ្យទៅជាកម្លាំងចិត្តឆ្នៃវាឲ្យទៅជាថាមពលខំប្រឹងងើបពីកន្លែងដែលគេមើលងាយយើងហ្នឹងហើយត្រូវចាំថាសំឡេងដែលមើលងាយយើងហ្នឹងវានឹងរសាត់។